បាទសូមគោរពជម្រាបសួរបងប្អូនអ្នកសិក្សាភាសាអង់គ្លេសទាំងអស់គ្នាបាទថ្ងៃនេះយើងមករៀន topic ទី2ដែលមានចំណងជើងថា my favorite teacher ដែលយើងប្រែថាគ្រូដែលខ្ញុំចូលចិត្តបាទតែមុននឹងចូលដល់មេរៀនបងប្អូនសូមមិនទាន់ subscribe ជួយ subscribe channel នេះផងហើយខ្ញុំសូមណែនាំថាកុំទាន់អាលសរសេរអីណាមើលមកចប់សិនណាបងប្អូនណាមិនយូរទេ10នាទីអីចឹងតិចតួចទេបងប្អូនណាចំណាយពេលមើលវាមកចប់សិនថាតើមេរៀននេះល្អឬអត់សំគួរនឹងយើងកត់ពាក្យទុកដែរទេអញ្ចឹងណាបងប្អូនមើលវាមកប្រាវសិនđểចាំកត់អូខេតោះដើម្បីកុំឲ្យខាតពេលយើងចូលមកបាទមេរៀនតែម្ដងគេថា Who is your favorite teacher Who is your favorite teacher បាទ you is your favorite teacher យើងប្រែថាពាក្យថា favorite យើងប្រែថាដែលគួរឲ្យចាប់អារម្មណ៍ណាដែលគួរឲ្យចាប់អារម្មណ៍តែបើសិនជាយើងប្រែថាតើគ្រូដែលគួរឲ្យចាប់អារម្មណ៍របស់អ្នកគឺនរណាប្រែចឹងថាគ្រូមួយណាដែលអ្នកឯងចូលចិត្តយើងអាចប្រើពាក្យនឹងបានណា Who is your favorite teacher តើគ្រូមួយណាដែលជាគ្រូដែលចូលចិត្តគួរឲ្យចាប់អារម្មណ៍ណាបាទមកមួយទៀត B គេថាម៉េច B គេថា I like Mr. Dek Rean ខ្ញុំឧទាហរណ៍តែណាយើងដាក់គ្រូណាក៏បានដែរ I like Mr. Dek Rean the most អញ្ចឹង like somebody the most ហ្នឹងថាស្រឡាញ់ជាងគេចូលចិត្តជាងគេណា I like Mr. Dek Rean the most ខ្ញុំចូលចិត្តលោកគ្រូ Dek Rean ជាងគេ He is my English teacher He is my English teacher គាត់គឺជាគ្រូបង្រៀនភាសាអង់គ្លេសរបស់ខ្ញុំណាបាទអញ្ចឹង A គេសួរថាម៉េច Is he a foreign teacher Is he a foreign teacher យើងប្រែថាតើគាត់គឺជា foreign teacher ឬអញ្ចឹងយើងអាចដាក់ថា foreigner teacher ទេគ្រូបរទេសខ្ញុំឃើញកូនសិស្សខ្លះសេថា foreigner teacher អត់ទេដាក់ foreign teacher គ្រូបរទេសណាមិនមែន foreigner teacher ទេអូខេបាទតើគាត់ជាគ្រូបរទេសឬបាទ B គេឆ្លើយថា nope ទេអត់ទេ he is a Cambodian teacher អញ្ចឹង Cambodian teacher ប្រែថាគ្រូជនជាតិខ្មែរទេអញ្ចឹងបងប្អូនខ្លះគាត់ច្រឡំដាក់ Cambodia teacher កុំដាក់អញ្ចឹងដាក់ Cambodian teacher នេះណាបងប្អូនណា Cambodian teacher គ្រូជនជាតិខ្មែរគ្រូកម្ពុជាទេអញ្ចឹងបងប្អូនអញ្ចឹង A គេថាម៉េច What do you like about his lessons បាទ What do you like about his lesson តើអ្នកឯងចូលចិត្តអ្វីខ្លះអំពី lesson របស់គាត់មេរៀនរបស់គាត់ចង់បានន័យថាតើអ្នកចូលចិត្តអ្វីដែលតាក់ទងនឹងមេរៀនរបស់គាត់ចូលចិត្តមិនដែរ lesson ការបង្រៀនមេរៀនរបស់គាត់មិនដែរអញ្ចឹងណា What do you like about his lessons តើអ្នកឯងចូលចិត្តមិនអ្វីដែរអំពីមេរៀនរបស់គាត់អូខេបងប្អូនមកអានេះគេថាម៉េច Nopeបាទមកមួយទៀតគេថាម៉េចបាទមកមួយទៀត B គេថាម៉េច I have fallen in love with his American accent he always urged us to study and be funny អញ្ចឹង B គេឆ្លើយថា I have fallen in love with ពាក្យថា fallen in love with នេះគឺវាអាចថាស្មើនឹងថាស្រឡាញ់ខ្លាំងចូលចិត្តខ្លាំងលងគេហៅថាលងបើសិននិយាយពីស្នេហាដែលយើងស្រឡាញ់ណាម្នាក់គេ fallen in love with her បើថាលងស្រឡាញ់គាត់តែបើសិនយើងលេងយើងចូលចិត្តយើងស្រឡាញ់ខ្លាំងបែបចូលចិត្តគាត់ខ្លាំងក៏គេប្រើពាក្យនឹងបានដែរណា I have fallen in love with his American accent នេះយើងប្រែថាសំនៀងឬក៏ការបញ្ចេញសំឡេងគេហៅសំនៀង accent យើងអាចនិយាយថាសំនៀងសំនៀងអាមេរិករបស់គាត់ចឹងថា I have fallen in love with his American accent យ៉ាងប្រែថាខ្ញុំបានស្រឡាញ់ចូលចិត្តនៅ his American accent បើថាសំឡេងសំនៀងដែលបែបអាមេរិករបស់គាត់ណាអាមេរិកវាមានសំឡេងបែប British បែបអង់គ្លេសបែបអាមេរិកបែបកាណាដាបែបអូស្ត្រាលីវាមានខុសៗគ្នាណាបងប្អូនបាទ
he always urges ពេលថា urges នេះប្រែថាពាក្យថា urge មួយម៉ាត់ប្រែថាជំរុញលើកទឹកចិត្ត urge ជំរុញណាបងប្អូនបាទគាត់តែងតែ urge us to do something គាត់តែងតែ urge បាទជំរុញលើកទឹកចិត្តឲ្យពួកយើង study ឲ្យខំប្រឹងរៀន and be funny ហើយគាត់ក៏ be funny គាត់ funny បែបកំ pl ែងណាបែប funny កំ pl ែងណាបងប្អូនអូខេតទៅទៀត what is he like ពាក្យថា what is he like យើងប្រែថាតើគាត់មានលក្ខណៈមិនដែរចរិតដឹកពីរបស់គាត់ណាមិនប្រែថាគាត់ចូលចិត្តអីទេណាបើសិនជាគាត់ចូលចិត្តអីយើងថា what does he like គាត់ចូលចិត្តអីតែអានេះ what is he like យើងប្រែថាគាត់មានចរិតដឹកពីលក្ខណៈមិនដែរគាត់ថា what is he like គេសួរពីចរិតដឹកពីណាបាទអញ្ចឹង B គេថា he is not only knowledgeable ពាក្យថា knowledgeable យើងប្រែថាដែលមានចំណេះដឹងខ្ពស់ knowledgeable ដែលចេះដឹងដែលមានចំណេះដឹងគាត់ថា knowledgeable ណា he is not only knowledgeable គាត់មិនមែនត្រឹមតែមានចំណេះដឹងខ្ពស់ទេចេះដឹងច្រើនទេ but also very friendly ក៏ប៉ុន្តែគាត់ក៏ but also ថាក៏ប៉ុន្តែក៏ very friendly ក៏រុះរីរាក់ទាក់គេថា friendly រុះរីរាក់ទាក់ he always treats us like friends treats somebody treat ណាម្នាក់ឡើយនេះយើងប្រែថាចាត់ទុកណាចាត់ទុកដូច treat somebody like ថាចាត់ទុកណាម្នាក់ដូចជា friend អញ្ចឹងឬក៏ធ្វើដាក់ណាម្នាក់ដូចជា treats us like ឧទាហរណ៍ treat me like dog បើថាចាត់ទុកខ្ញុំដូចឆ្កែអញ្ចឹងណា you treat me like dog ដែរធ្វើដាក់ខ្ញុំដូចជាសត្វឆ្កែអញ្ចឹងអា treat somebody like មកដាក់សត្វឬក៏ដាក់មនុស្សដាក់ mother ថា treat me like mother ណាធ្វើដាក់ខ្ញុំចាត់ទុកខ្ញុំដូចម្ដាយឬឪពុកអញ្ចឹង treat អញ្ចឹងមកណា he always treats us like friends គាត់តែងតែដែលធ្វើដាក់យើងឬក៏ចាត់ទុកយើងដូចជាមិត្តភក្តិអញ្ចឹង not student មិនមែនជាកូនសិស្សទេ funny អញ្ចឹងមិនមែនជាកូនសិស្សទេ furthermore យើងប្រែថាលើសពីនោះទៅទៀត furthermore លើសពីនោះទៅទៀត he is very handsome ខ្ញុំទៅដាក់ទេបងប្អូន furthermore លើសពីនោះទៀត he is very handsome គាត់សង្ហាមែនតើបាទ furthermore ប្រែថាលើសពីនោះទៅទៀតណាបងប្អូនបាទអូខេ A គេថា do you love his subject តើអ្នកឯងស្រឡាញ់ចូលចិត្ត his subject គេ subject ហ្នឹងគេថាមេរៀនបាទ subject មេរៀនប្រធានបទមេរៀនគេថា subject ប្រធានបទមេរៀនគេថា subject ហ្នឹងបងប្អូនបាទ Yes I enjoy English a lot enjoy ប្រែថាសប្បាយរីករាយនឹងអីមួយគេថា enjoy ណាមានអារម្មណ៍ថាសប្បាយរីករាយនឹងអីមួយឧទាហរណ៍ថាបងប្អូនចូលចិត្ត channel ដេករៀនរបស់ខ្ញុំអញ្ចឹងគេថា I enjoy ដេករៀន class I enjoy it ណាខ្ញុំរីករាយខ្ញុំចូលចិត្តវាខ្ញុំពេញចិត្តវាគេថា enjoy ណាបងប្អូន I enjoy English a lot ខ្ញុំចូលចិត្តភាសាអង់គ្លេសច្រើនណាស់មែនទេណា A គេថា do student in your class like him do students in your class like him តើកូនសិស្សនៅក្នុងថ្នាក់រៀនរបស់អ្នក like him ចូលចិត្តគាត់ទេណា do student in your class like him តើកូនសិស្សនៅក្នុងថ្នាក់របស់អ្នកចូលចិត្តគាត់អត់ B គេថា yes of course all of us admire him yes មែនហើយ all of us ពាក្យថា all of us ប្រែថាពួកយើងទាំងអស់គ្នា all of us ពួកយើងទាំងអស់គ្នា admire him admire ប្រែថាគោរពសរសើរ admire ប្រែថាកោតសរសើរក៏បានគោរពសរសើរក៏បានគាត់ថា admire ឧទាហរណ៍ថាមនុស្សហ្នឹងគាត់ជាមនុស្សដែលឧស្សាហ៍ព្យាយាមយើងអាចនិយាយថា I really admire you ខ្ញុំពិតជាគោរពសរសើរអ្នកឯងកោតសរសើរអ្នកឯង admire okay A គេថា have you ever been punished by him Have you ever been punished by him តើអ្នកធ្លាប់ត្រូវបាន punished by him តើអ្នកធ្លាប់ត្រូវបាន punished by punish ប្រែថាដាក់ទោសដាក់ទណ្ឌកម្មអីចឹងបងប្អូនដាក់ពិន័យណាតើអ្នកធ្លាប់ត្រូវបានដាក់ពិន័យដោយគាត់ទេអានេះគេថា punished ដាក់ទណ្ឌកម្មណាបងប្អូនទណ្ឌកម្មនិងទារុណកម្មខុសគ្នាណាបងប្អូនណាបាទ Have you ever been punished by him តើអ្នកធ្លាប់បានដាក់ទោសទណ្ឌកម្មដោយសារគាត់ទេហ៎ចឹងយើងឆ្លើយថាម៉េច
Thế đấy. No, tem đại để he rarely, biết tha rarely, biết tha cầm rò, nè. He rarely punish anyone, nè. No, he rarely punish anyone. Thế, có rarely có cầm rò punish. Đã tô nà kế anyone là nam mà nè, nhá. Thế, có cầm rò đã tô nam nè. Do you want to study with him again? Do you want to study with him again? Ta đã trong riêng cho mùi cọt bà đòn tiết tế. Do you want to study with him again? Trong riêng mùi cọt tiết tế. B kia ta. Of course, he is a great mentor. Yeah? Of course, he is a great mentor. Yang berarti ta. Biết ta of course. Berarti ta. But man I. Yes, of course. Man I. But nah. He is a great mentor. Biết ta mentor berarti ta kru bằng vật. Nè bằng vật. Nè ọc rung. Nè ta mentor. Nè bằng vật mà nhưng ai vậy ta he is a great mentor có cứ chụp crew bằng vật đó chả và đam mentor này là cái nào môi cả ta bài chui lực tập chặt dơ miền Pành Hà ấy có chui đó sai chui bực sai dụng bao chui ấy nó thành mentor. Okay, he is a great mentor. Okay, ba được chứ này trong miền Tây Pành Đăng ấy bờ sân chỉ bóng ôn kịch tham mê này lõ so người ta chui share video này tất cả bóng ôn ở Tây phong đó khi ông đang chỉ dìm thua video mê này lõ upload cho mấy chạy trong lấy đó bóng ôn ở đây bạn. So that's all for today. Who is your favorite teacher? Thank you so much. Bye bye.